បាទអញ្ចឹងនេះគឺក្តារចុច Unicode ខ្មែរបាទអញ្ចឹងយើងមើលនេះនេះអឺចំពោះអឺ Unicode អ្នកនេះមើលតាក្របនេះមួយបានហើយនេះខ្ញុំបង្ហាញអ្នកនេះបាទនេះអ្នកនេះឃើញអានេះអក្សរអីគេនេះអក្សរអីគេនេះអក្សរអីគេឃើញអក្សរអីគេនេះអក្សរអីគេនេះអក្សរអី អអបាទអក្សរអអញ្ចឹងក្នុងអក្សរអនេះមាន4មាន4ណាអញ្ចឹងបើយើងដូរទៅ keyboard ភាសាអីគេភាសាអង់គ្លេសយើងចុចទៅចេញអក្សរអីអក្សរអបើយើងដូរទៅ keyboard ខ្មែរគឺអង់គ្លេសឬគឺឬក៏ធម្មតាវាចុចចេញអក្សរអបាទកុំតែបើយើងចង់សរសេរអានេះមួយណារឹកមួយណាឬបាទណារឹកណាឬបាទជួយខ្ញុំតិចមើលបាទមួយណារឹកមួយណាឬបាទឈប់នេះពាក្យឆ្លាស់នេះមែនឬក៏អ្នកនេះនេះឆ្លាស់ហ្នឹងមែនបាទបាទអញ្ចឹងឬឬហ្នឹងបាទអានមិនបាទអាហ្នឹងអញ្ចឹងបើយើងចង់សរសេរឬគឺយើងចុច C ជាមួយនឹងអក្សរអីអអគឺយើងទៅមើលអក្សរផ្សេងទៀតដែលមាន4បាទអក្សរ E ក៏មាន4ដែរមែនអត់នេះមែនអត់ ចា ឯគឺយើងចុចឆ្លាស់តើឆ្លាស់មួយណានេះឃើញគេដាក់ពាក្យឆ្លាស់អត់បាទអាល់ខាងស្ដាំណាអាល់ខាងស្ដាំចង់ថតថាអ្នកនេះចង់សរសេរអ៊ុនេះអ៊ុឃើញអ៊ុអត់ឃើញបាទយើងចុចឆ្លាស់ចុចអាល់ជាមួយនឹងគ្នាបើកយើងចង់សរសេរឪចុចអាល់ជាមួយនឹងគ្នាបិទចឹងទៅយើងចង់ចុចអីសានបាទអីសានយើងចុចអាល់អាល់ជាមួយនឹងអក្សរ I នេះអីសាននេះដល់ពេលឥឡូវនៅលើនេះនៅសញ្ញាស្មើនេះវិញបាទអញ្ចឹងយើងមើលអា4អក្សរដូចមានតិចទេណានេះមិនច្រើនទេបាទ4អក្សរមានដូចជាអក្សរ E មួយ អ E បាទអក្សរ O បាទអក្សរ I អក្សរ O បាទដូចអស់ហើយណាអ្នកនេះមានតែ3មែនអត់អឺ I O អមាន4អក្សរ E មួយទៀតហើយនៅអក្សរ O បាទមាន4ណាបាទអញ្ចឹងអត់មានអីពិបាកស្គាល់ទេហើយអ្នកនេះនៅលើនេះក៏ចឹងដែរយើងអាចប្រើវាបានដូចគ្នាបាទត្រូវចុច Alt ចុចអីណាមើលហើយរបៀបនៃការបូកជើងបូកស្រៈអីហ្នឹងគឺអត់បាក់ទេដូចថយយើងសរសេរពាក្យថាកជើងកកបូកបូកអក្សរ J ណាបាទអក្សរ J នេះអក្សរ J បាទដូចក្នុងទូរស័ព្ទអត់ដូចដូចណាបាទហ្នឹងហើយអញ្ចឹងឥឡូវខ្ញុំចាប់ដើមអនុវត្តឲ្យអ្នកគ្នាមើលបាទអញ្ចឹងខ្ញុំអត់អនុវត្តក្នុងនេះទេខ្ញុំសរសេរថ្មីមួយបាទខ្ញុំនឹងបង្ហាញអ្នកនេះអំពីការប្រើប្រាស់ខ្មែរ Unicode របស់ខ្ញុំអញ្ចឹងអ្នកនេះចំពោះការបដូរ keyboard កន្លងមកយើងចុច C ជាមួយនឹងអក្សរអីគេអ្នកនេះ C មួយអីគេដើម្បីបដូរ keyboard អ្នកនេះចុច C បាទជាមួយនឹង A បាទ A ឆ្វេងណាបាទឬក៏ចុចបាទ start បូកជាមួយនឹង space space bar ក៏បានដែរ space bar ដក clear នេះចុច start ជាមួយនឹង space bar លោកឃើញឃើញវាចេញជំរឿមកមកហើយគាត់ឃើញទេអាហ្នឹងគឺសម្រាប់អីគេបាទដូរ keyboard ដូរ keyboard ពីខ្មែរទៅអង់គ្លេសបាទពីអង់គ្លេសមកខ្មែរអញ្ចឹងទៅអូខេអញ្ចឹងឥឡូវខ្ញុំចង់វាយពាក្យអីគេបាទខ្ញុំចង់វាយពាក្យថាស្រុកស្រែអញ្ចឹងស្រុកស្រែអក្សរ S អក្សរសបាទអក្សរសបាទជើងចុចអក្សរ J ខ្ញុំបើក keyboard អូគាត់មើលគ្នាយើងមើលអត់ឃើញទេសូមចាំតិចអត់ឃើញបាទអញ្ចឹងចុចអក្សរ J ដើម្បីដាក់ជើងបាទស្រុកណាបាទជើងរអក្សរអបាទស្រៈអុកស្រជើងរអក្សរ J អក្សរអអញ្ចឹងអក្សរ E បើយើងចុច shift គឺស្រៈ e បាទចុច shift ណាបាទចុច shift គឺស្រៈ e បាទយើងមើលស្រៈ e នៅក្នុងណាបាទអក្សរអីគេស្រៈ e ស្រៈ e ក្នុងអក្សរអីគេនេះ អក្សរ E អក្សរ E អក្សរ E នៅខាងស្ដាំនៅខាងស្ដាំវាចុចជាមួយអីបដូរបដូរហ្នឹងឯងគឺ shift ណានេះឃើញបដូរអត់ខាងស្ដាំគឺចុចបដូរបាទអញ្ចឹងស្រៈ E យើងចុច shift ជាមួយនឹងអក្សរ E E បាទអ่ะទៀតបាទ C ជាមួយនឹងអក្សរ E បាទអឺបន្តមកទៀតខ្ញុំចង់សរសេរពាក្យថាសិនសិនណាអ្នកនេះមានបុកជើងណាអើសេមកចំពោះសិនអ្នកនេះសរសេរគឺយើងត្រូវប្រើត្រីស័ព្ទបាទត្រីស័ព្ទគឺនៅសញ្ញាសួរហើយស្រៈ ហើយ I ហើយនឹងអក្សរណឃើញមានបុកជើងអត់ ហើយ បាទដកឃ្លាចុច C ជាមួយនឹង space ណាបាទដកឃ្លា C នឹង space ដកឃ្លាបាទ C ជាមួយ space បាទអាហ្នឹងគឺដកអីគេដកឃ្លាបាទអញ្ចឹងបន្តទៀតឧទាហរណ៍ខ្ញុំចង់សរសេរពាក្យអឺហឹងឧទាហរណ៍ហត្រីស័ព្ទស្រៈអឺ W បាទនឹងងបាទនៅហើយតែមានបុកជើងយើងប្រើអីគេប្រើត្រីត្រីស័ព្ទកុំតែមានមានដល់អក្សរមអីអត់អត់ទេអត់ប្រើត្រីស័ព្ទទេមបអីគឺប្រើស្លាប់ពីរណាបាទអញ្ចឹងខ្ញុំបង្ហាញទៀតអញ្ចឹងមានពាក្យអីទៀតស៊ីនសត្រីស័ព្ទស៊ីជាមួយអក្សរ I មកបាទស្អីហ៎សឿនសត្រីស័ព្ទស៊ីជាមួយ W បាទស្អឺស្អឺណាបាទបាទអញ្ចឹងចូលមកមួយក្រុមទៀតបាទមានអីគេដូចជាពាក្យថារឹងប៉ឹងបាទសរសេរមិនចំពោះរឹងប៉ឹងអ្នកនេះសរសេរអក្សរអមួយសិនហើយស្រៈអឺនៅនឹងអក្សរ W ងបាទអក្សរ G បលើនេះអត់ប្រើត្រីស័ព្ទទេអ្នកនេះអត់ប្រើទេឃើញអត់គឺយើងប្រើស្លាប់2បាទ C ស្លាប់2 C ជាមួយថ្មិញកណ្ដោបាទហើយស្រៈអឺបាទបានមានបុកជើងអ្នកនេះមើលណានេះនេះថ្មិញកណ្ដោឃើញអត់ចឹងខ្ញុំសេរឹងបស្លាប់2បាទឃើញរឹងប៉ាំងអត់បាទទៀតនំប៉ាំងនំប៉ាំងមានបុកជើងអត់ណានេះមានអត់ ប៉ាំងមាន បាទនំប៉ាំងមានចឹងប្រើត្រីត្រីស័ព្ទដែរអសំទោសប្រើស្លាបពីរដែរស្លាបពីរហើយយើងមកមើលផាត់លើស៊ីលេខ7ឃើញមានបុកជើងអត់មានអត់បាទរ៉ូម៉ាំងអ រ៉ូម៉ាំង រ៉ូម៉ាំងមានមានមានបុកជើងអត់ មានច្រើន បាទអញ្ចឹងមកស្លាបពីរស្រៈអាំអក្សរ I ស៊ីជាមួយនឹងសំទោសស៊ីជាមួយអក្សរ A ស្រៈអាំងឃើញរ៉ូម៉ាំងអត់ ឃើញ អូខេអត់ ឃើញ បាទមានពាក្យអីទៀតបាទមានពាក្យអីទៀតដែលយើងពិបាកក្នុងការសរសេរអញ្ចឹងអត់មានអីទេចូលថោអីសានអាល់ខាងស្ដាំជាមួយនឹងអក្សរ I សានបាទជើងតអញ្ចឹងទៅបាទអត់ឪពុកអាល់គ្នាបខាងខាងគ្នាបបិទបាទ C ជាមួយអក្សរ B ស្រៈអុបាទ K យ៉ាងហ្នឹងឪពុកមិនដែរអ្នកនេះរបៀបសរសេរពិបាកអត់អ្នកនេះពិបាកអត់ អត់អីទេលោកគ្រូ អត់អីទេណាបាទខ្ញុំគិតចឹងដែរបាទអញ្ចឹងនៅពេលដែលអ្នកនេះអនុវត្តផ្ទាល់មានសំណួរអាចសួរបានណាអូខេបាទអញ្ចឹងអឺខ្ញុំផ្ញើ keyboard នឹងឲ្យអ្នកនរគ្នាអ្នកមួយណានៅក្នុងក្រុមណា